បងប្អូនអើយមើលនេះផ្លែនឹងជ្រែកមេឃអស់ហើយនេះមិនខ្ពស់ហ្មងទេដើមមើល ដើមគ្នា ដើមទៀបនេះអ៊ីក៏ពងអបេះបាទពងតាពាក់នេះអូណាចែអានេះมันផ្លែធំធំនេះ ប៉ុន្តែតិចរូអស់បាត់ហើយ ស្រុកខេត្តខ្ញុំគេហៅចលុះតែស្រុកបងប្អូនគេហៅអីគេផ្លែអីគេនេះមើលអូដូចមើលទៅស្តៀងដូចពាំងបាជូមិនទេ ព្រីងដែរ ព្រីងពាំងបាជូមើលចែបេះលក់អី បេះយកទៅលក់ អូនេះណែមើលអូអស់ទាស់បាត់ហើយចលុះនេះមើលចកោមបាទនេះតំណងអត់នេះ លក់ដល់ណាដែរអត់ได้គេមុនដែរ ខ្ញុំរៀនកូរ៉េខ្ញុំខាន់មកលក់ប្រហែលចូល3ខែហើយ ចាំឈ្មោះទៅកូរ៉េ បាទ លក់ដល់ណានៅហ្នឹង នៅខាងអាលៀងកជោយើងហ្នឹងអូនេះចលុះល្អណាស់ពុកម៉ែបងប្អូនកំងតម្លាក់លេខតម្លាក់ទីតាំងបាទឆាតចូលពេក1គីឡូប្រហែល3ប្រហែលចាយ វល់កំប៉ុងមកកំប៉ុង1000ទេពុកម៉ែបងប្អូនផ្លែឈើធម្មជាតិនេះអូនោះមកឆ្កោមកលើអូផ្លែអស់ទោះហើយចែអើយ នេះជ្រុះយកទៅលក់មួយបែរនេះ អូមែនស្រុកស្រែតំបន់ស្រុកស្រែនេះចកាបក្រោមចកាប បងតម្លាក់ឈ្មោះដល់កូរ៉េ ធ្លាក់ឈ្មោះអីអឺតេះជំនាញអន់ភ្នែកនេះមួយចែខ្ញុំថតមួយសិនអូជាតិផ្លែអស់ទោះហើយជាតិហ៎លក់នឹងចកាបយើងនឹងចែ ចា ដាក់អំបិលតិចតិចមក អត់ដាក់មើលហង អាហ្នឹងអត់ជូរណាស់ផ្អែមតើ លក់សើល្មើ អត់ទេខ្ញុំធ្លាប់ហូបនៅផ្ទះយាយនេះហ៎យាយរ៉េតយាយរ៉េតត្បូងចកាបជាប់ផ្ទះច្រាប់ហ្នឹងណាអូនេះ អើយ មើលផ្លែអូផ្លែច្រើនណាស់ អត់ជូរផង មកកំប៉ុង1000វាផ្អែមឆ្ងាញ់ទៀតណាខ្ញុំស្មានថាដូចស្តៀងព្រីងស្តៀងអីចឹងណា វាព្រីងនឹងបណ្ដៃគាត់ថានេះវាចាប់ បាទនោះអ